សូមស្វាគមន៍មកកាន់ welcome to my slow Khmer or Cambodian podcast. I think the purpose of this podcast is to help those who are interested in learning Khmer language, and I think this is a great opportunity for you to take this opportunity to practice your Khmer, especially with your listening skills as well as your speaking skills, because I'm trying speaking slowly as I can in Khmer. Okay, so សូមស្វាគមន៍មកកាន់ភាសាខ្មែរយឺតៗដែលហៅថា podcast ភាសាខ្មែរនិយាយភាសាខ្មែរយឺតៗអូខេប្រធានបទព្រឹកនេះខ្ញុំចង់និយាយតាក់ទងទៅនឹងleftover ភាសាអង់គ្លេសថា leftover មានន័យថាខ្មែរយើងមានន័យថាអាហារសល់ពេលយើងញ៉ាំអាហារហើយអាហារដែលយើងសល់គឺគេហៅថា leftover ហើយភាសាខ្មែរថាអាហារសល់អូខេខ្ញុំមានបទពិសោធន៍ខ្លះទាក់ទងទៅនឹងអាហារដែលយើងទៅហូបនៅហាងបាយអញ្ចឹងណាអញ្ចឹងយើងឲ្យពីខ្ចប់ទៅយើងឲ្យពីខ្ចប់បាយហ្នឹងឬក៏ម្ហូបហ្នឹងបាទពីព្រោះពេលដែលខ្ញុំទៅហូបវាឆ្អែតពេកបាទអញ្ចឹងហូបអត់អស់បាទហូបបាយហ្នឹងអត់ញ៉ាំបាយហ្នឹងអត់អស់អញ្ចឹងក៏ឲ្យអ្នកធ្វើការក្នុងហាងជួយខ្ចប់ឲ្យខ្ញុំយកមកហូបទៅផ្ទះតើអ្នកទាំងអស់គ្នាធ្វើម៉េចជាមួយម្ហូបដែលយកមកពីហាងម្ហូបដែលសល់ធ្វើម៉េចសម្រាប់ខ្ញុំយកដាក់នៅក្នុងទូទឹកកកបាទនិងសម្រាប់ញ៉ាំថ្ងៃក្រោយទៀតតែសម្រាប់ញ៉ាំថ្ងៃក្រោយទៀតអញ្ចឹងពាក្យសំខាន់នៅទីនេះគឺពាក្យខ្ចប់មានន័យថា to take away ខ្ចប់បាទខ្ចប់បើសិនយើងចង់ប្រើជាប្រយោគគឺថាសូមខ្ចប់ម្ហូបនេះឲ្យខ្ញុំ please to go on take home បាទសូមខ្ចប់នេះសូមខ្ចប់អាហារនេះឲ្យខ្ញុំ take away អូខេអញ្ចឹងនៅក្នុងតើអ្នកទាំងអស់គ្នាយ៉ាងម៉េចដែរអ្នកទាំងអស់គ្នាចូលពេលដែលអ្នកទាំងអស់គ្នាញ៉ាំបាយនៅកន្លែងណាមួយហើយយើងញ៉ាំអត់អស់តែយើងធ្វើម៉េចជាមួយម្ហូបដែលសល់ម្ហូបសល់ leftover ម្ហូបសល់ទៅធ្វើម៉េចខ្ចប់ឬក៏អត់ខ្ចប់ទុកនៅកន្លែងនឹងចោលបាទអញ្ចឹងសូមជួយប្រាប់ខ្ញុំផងណាខ្ញុំចង់ដឹងពីគំនិតរបស់លោកអ្នកបងប្អូនតើគិតយ៉ាងម៉េចដែរអរគុណច្រើនសូមជម្រាបលាជួបគ្នានៅ podcast ក្រោយអរគុណច្រើន